ដូច្នេះការដែលយើងយកបរិទ្ធដែលជាគ្រឿងការពារដែលព្រះសម្មាសម្ពុទ្ធបានអនុញ្ញាតហ្នឹងយើងត្រូវដឹងថាបរិទ្ធនីមួយនីមួយដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងថាតើបរិទ្ធហ្នឹងជួយទៅលើផ្នែកអីតើនេះបាទបានន័យថាទីមួយយើងត្រូវដឹងផងថាតើបរិទ្ធហ្នឹងដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងហ្នឹងបរិទ្ធហ្នឹងជួយផ្នែកអីនៅពេលណាដែលយើងយល់អំពីអត្តន័យបរិទ្ធនីមួយនីមួយហើយឧទាហរណ៍ឥឡូវយើងចង់និមន្តលោកមកសូត្របរិទ្ធមកចម្រើនបរិទ្ធមកពោលបរិទ្ធនិមន្តមកផ្ទះរបស់យើងអញ្ចឹងទៅឬក៏ពេលខ្លះទៀតយើងសូត្រខ្លួនឯងក៏បានដែរបើស្អីយើងចេះយើងទន្ទឹងចាំឬក៏យើងពោលអធិដ្ឋានមិនចាំបាច់ចាំក៏បានយើងមើលសភុក៏បានដែរក៏ប៉ុន្តែឲ្យយើងចិត្តរបស់យើងនឹករលឹកដល់នៅក្នុងចម្រិតហ្នឹងឥឡូវឧទាហរណ៍យើងនិមន្តលោកមកចុះអញ្ចឹងនៅពេលណាដែលយើងនិមន្តលោកមកយើងត្រូវតែអរតនីលោកឲ្យត្រូវលោកពោលបរិទ្ធនៅពេលដែលលោកផ្វាត់ជ័យនៅបរិទ្ធពោលនៅព្រះបរិទ្ធក៏ប៉ុន្តែបរិទ្ធព្រះសម្មាសម្ពុទ្ធឲ្យយើងចម្រើនជាប្រចាំធ្វើជាប្រចាំផ្សាយមេត្តារឿយរឿយមិនមែនយើងមកនិមន្តលោកមកម្ដងហើយចប់អត់ទេព្រោះហេតុអីបាទព្រោះតាមធម្មតាយើងត្រូវដឹងថាក្រសែមេត្តារបស់មនុស្សយើងរបស់ខ្លួនរបស់យើងផ្ទាល់រួមទាំងដែលយើងនិមន្តលោកមកសូត្រហ្នឹងក្រសែមេត្តារបស់លោកពេលខ្លះអាចនឹងមិនទាន់ប្រកាសជាក់ច្បាស់ទៅដល់ប្រភេទអមនុស្សឬក៏សត្វទាំងឡាយនោះទេឬក៏ពេលខ្លះនៅក្នុងខណៈពេលដែលលោកកំពុងតែសូត្រហ្នឹងលោកអត់បានបងអោនចិត្តនៅក្នុងការបញ្ជូនក្រសែចិត្តណាបញ្ជូនក្រសែមេត្តាទៅក្រសែមេត្តាហ្នឹងអត់បានទៅដល់នៅវិលាហ្នឹងក៏អត់ទាន់បានផលដែរអត់ទាន់បានផលច្រើនណាអញ្ចឹងវាធ្វើឲ្យយើងរៀងលំបាកមិនដែរយើងត្រូវធ្វើជាប្រចាំយើងចង់និមន្តលោកឲ្យមកចម្រើនព្រះបរិត្តក៏បានឬក៏យើងសូត្រដោយខ្លួនឯងក៏បានឬក៏យើងពេលខ្លះទៅយើងគិតថារៀងលំបាកយកបរិត្តមកចាក់ស្ដាប់ក៏បានដែរហើយបើសិនជាព្រះបរិត្តហ្នឹងគឺជាសំឡេងដែលកើតចេញអំពីលោកដែលមានកសែមេត្តាល្អណាវាក៏បានផលល្អទៅតាមហ្នឹងឥឡូវខ្ញុំលើកអំពីបរិត្តមួយចំនួនដែលយើងគួរតែសូត្រឬក៏យើងគួរតែនឹកដល់ឬក៏យើងគួរតែមាននៅរបស់ណាមួយដែលមានបច្ចុះនៅបរិទ្ធទាំងអស់ហ្នឹងឬក៏ពេលខ្លះទៀតយើងអាចនឹងទៅនិមន្តលោកមកយើងចង់ឲ្យលោកសូត្រនៅបរិទ្ធណាមួយដែលជាទិសដៅដែលយើងចង់ផ្ដោតក៏បានដែរតោះនេះបាទអរតនីលោកសូមឲ្យលោកម្ចាស់ពោលនៅបរិទ្ធឈ្មោះនេះក៏បានដែរឲ្យលោកពោលឲ្យលោកសូត្រហ្នឹងមិនមែនបញ្ជាក់ឲ្យលោកធ្វើបរិទ្ធទេណាហាមតែប្រើពាក្យថាធ្វើតោះនេះបាទឲ្យលោកសូត្រឲ្យស្ដាប់ឲ្យលោកពោលឲ្យស្ដាប់ឲ្យលោកស្វាត់ជ័យឲ្យស្ដាប់ឬក៏លោកអធិប្បាយបរិទ្ធហ្នឹងឲ្យស្ដាប់ក៏បានដែរអញ្ចឹងបរិទ្ធដែលយើងគួរតែសិក្សាទាំងមនុស្សក៏ត្រូវការទេវតាក៏ត្រូវការទី1គឺមង្គលសូត្របាទមង្គលសូត្រគឺជាបរិទ្ធមួយដែលនិយាយអំពីមង្គលទាំង38ប្រការដែលទេវតាហ្នឹងគឺចង់ដឹងថាតើមនុស្សទេវតាហ្នឹងធ្វើម៉េចដើម្បីឲ្យមានមង្គលអញ្ចឹងព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងអំពីមង្គលសូត្រ38ប្រការហ្នឹងអញ្ចឹងយើងយក38ប្រការហ្នឹងយកមកប្រើជាវិធីនៅក្នុងជីវិតរបស់យើងផងហើយទេវតានៅពេលណាដែលគេដឹងគេក៏ចង់ដំណើរជីវិតទៅតាម38ប្រការនឹងដូចគ្នាបានន័យថាអមនុស្សក៏ត្រូវការដំណើរជីវិតមនុស្សយើងក៏ត្រូវការដំណើរជីវិតគ្រប់គ្នាដែលមិនទាន់បានត្រាស់ដឹងធម៌ខ្លាយទៅជាព្រះអរិយបុគ្គលទេគឺត្រូវការដំណើរជីវិតឲ្យល្អប្រសើរដូចគ្នាទាំងជាតិនេះហើយនឹងជាតិភពបន្តទៀតរហូតដល់ជាតិចុងក្រោយព្រះនិព្វានអញ្ចឹងទៅអញ្ចឹងទី1នោះគឺមង្គលសូត្រចងចាំកន្លែងហ្នឹងណាបាទគឺជាការដោះស្រាយប្រស្នារបស់ទេវតាធ្វើយ៉ាងណាដើម្បីឲ្យជីវិតរបស់យើងនឹងមានមង្គលទី2ធម្មចក្រកប្បវត្តនសូត្រគឺជាធម៌ដែលព្រះអង្គបានត្រាស់ដឹងដែលបានសម្ដែងវគ្គដំបូងគេបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គសម្ដែងទៅដល់បញ្ចវគិ្គយ៍ទាំង5ធ្វើឲ្យទេវតាទាំងឡាយមើលលោកធាតុបានស្ដាប់បានន័យថាពេលដែលព្រះអង្គសម្ដែងធម៌លើកទី1ហ្នឹងមនុស្សមានតែ5នាក់ទេប៉ុន្តែទេវតាសែនកោតចក្រវាលអញ្ចឹងគឺជាធម៌ដំបូងដែលព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គបានសម្ដែង
ហើយមានទេវតាអមនុស្សខ្លះនៅពេលណាដែលស្ដាប់ធម៌ទី1នឹងហើយគឺអាចសម្រេចធម៌តែម្ដងបានត្រាស់ដឹងតែម្ដងក៏ប៉ុន្តែសម្រាប់ទេវតាខ្លះអមនុស្សខ្លះអត់ទាន់មានសទ្ធាណាអញ្ចឹងត្រូវសិក្សាពីមង្គលអសូរដំណើរជីវិតបន្តសិនដូច្នេះហើយសរុបទៅថាទី1មង្គលអសូរទី2ធម្មចក្រកបវត្តនៈសូរនឹងសូរមួយណាមុនក៏បានដែរប៉ុន្តែការដែលខ្ញុំអធិប្បាយថាយកមង្គលអសូរទី1ហ្នឹងគឺឲ្យយល់អំពីដំណើរជីវិតសិននៅពេលដែលខ្លួននឹងមានដំណើរជីវិតយល់ហើយមានសទ្ធាចាប់ដើមស្ដាប់ធម៌ក្នុងការរកផ្លូវត្រាស់ដឹងហើយមែនអត់អញ្ចឹងគឺ2ចំណុចហើយទី3គឺមហាសម័យអសូរមហាសម័យអសូររាប់ទុកថាជាបរិទ្ធមួយដែរដែលអមនុស្សទេវតាមេព្រំទាំងឡាយហ្នឹងគឺចូលចិត្តសួរហេតុអីបានចូលចិត្តព្រោះគឺជាប្រសូតមួយដែលបានអធិប្បាយអំពីចរិតផ្សេងផ្សេងរបស់ទេវតាអមនុស្សផ្សេងផ្សេងហ្នឹងនិយាយឲ្យសួរស្ដាប់ទៅគឺប្រៀបដូចជាការទុះទាយចិត្តរបស់ទេវតាទុះទាយចរិតរបស់ទេវតាដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងឥឡូវខ្ញុំឧទាហរណ៍តាមធម្មតាណាតាមធម្មតាឧទាហរណ៍ថាមានបុគ្គលណាម្នាក់ឬថាយើងថាគ្រូទាយចុះបើសិនជាមានគ្រូទាយហ្នឹងគាត់ទាយត្រូវចិត្តយើងគាត់ដឹងវិរៈចិត្តយើងយើងចិត្តបែបម៉េចគ្រូទាយទាយត្រូវសំនួរសួរយើងសប្បាយចិត្តទេអូសប្បាយចិត្តយើងគិតអីក៏គាត់ដឹងយើងគិតអីគាត់ដឹងគិតអីគាត់ដឹងចរិតយើងបែបម៉េចគាត់និយាយមកគឺត្រូវទាំងអស់អញ្ចឹងសំនួរសួរយើងជ្រះថ្លាជាមួយគ្រូទាយហ្នឹងឯងជ្រះថ្លាមែនទេយើងពេញចិត្តហ្នឹងមនុស្សជាច្រើនដែលអស់លុយដោយសារគ្រូទាយទាយត្រូវទាយត្រូវនៅអវ័យដែលខ្លួនហ្នឹងកំពុងតែជួបកំពុងតែមានវិបត្តិកំពុងតែមានបញ្ហាគេទាយត្រូវដឹងអស់លុយហើយព្រោះអីចង់រកវិធីដោះស្រាយយ៉ាងណាទេវតាក៏ដូចគ្នានៅក្នុងមហាសម័យអសូរនៅពេលដែលព្រះអង្គបានសម្ដែងហើយទេវតាស្ដាប់ទៅគឺសប្បាយចិត្តព្រោះត្រូវរឿងមកខ្លួនឯងត្រូវចិត្តមកខ្លួនឯងហ៎ដូច្នេះហើយមនុស្សនៅពេលណាដែលគេទាយចិត្តត្រូវគេដឹងពីចរិតសប្បាយចិត្តយ៉ាងណាទេវតាក៏ដូចគ្នានៅពេលដែលមានអ្នកណាមួយដឹងអំពីចរិតរបស់ខ្លួនណាទេវតាក៏សប្បាយចិត្តដូចគ្នាដែរអញ្ចឹងមហាសម័យអសូរទី3ទី4នោះគឺយើងចាប់ដើមចូលបរិទ្ធនៅក្នុងការការពារឯងប៉ុន្តែអា3ដងហ្នឹងគឺយើងអធិប្បាយយើងសំដែងយើងពោលហ្នឹងគឺដើម្បីអីដើម្បីឲ្យគេយល់អំពីផ្លូវនៅពេលណាដែលគេយល់គេសប្បាយចិត្តនៅពេលណាដែលយើងមានរបស់ហ្នឹងឲ្យគេដឹងឬក៏យើងមានធម៌ហ្នឹងចាក់ឲ្យគេស្ដាប់ទៅគេយល់គេរំភើបដោយសារយើងហ្នឹងបានឲ្យគេដឹងតើនេះបាទទី4ទើបយើងចូលនៅព្រះបរិទ្ធការពារដែលជាសច្ចៈបារមីបណ្ដិញអមនុស្សមួយចំនួនដែលមិនល្អអមនុស្សមួយចំនួនដែលជាអមនុស្សមករារាំងមកធ្វើបាបយើងធ្វើឲ្យយើងរងនៅទុក្ខលំបាកដែលជាប្រភេទពួកភូតណាអញ្ចឹងគឺរតនសោតបាទរតនសោតដែលព្រះអានន្ទបានពោលបញ្ចុះបរិទ្ធនៅក្នុងទឹកមុនហើយបានប្រោះនៅតាមកំផែងក្រុងវេសាលីណាធ្វើឲ្យភូតអាណាដែលមិនស្ដាប់បង្គាប់ដែលមិនមានសេចក្តីមេត្តាឲ្យចាក់ចេញហើយជួយថែរក្សាការពារនៅបុគ្គលណាដែលបានធ្វើបលីកម្មបានន័យថាដែលបានសែនព្រានក៏ដោយដែលបានបូជាក៏ដោយអញ្ចឹងសូមឲ្យគោរពថែរក្សាការពារគេផងអញ្ចឹងបើសិនជាអមនុស្សណាភូតឯណាមិនធ្វើតាមមិនគោរពមិនថែរក្សាការពារទេដោយសច្ចៈបារមីហ្នឹងអាចនឹងមានទោសបើសិនជាមិនធ្វើឲ្យគេមានសេរីសុខស្ដីណាហ្នឹងទី4ទី5គឺធរករណីអញ្ចឹងមេត្តាសោតហ្នឹងគឺប្រហែលនឹងទី4ដែរជាការផ្សាយមេត្តាចិត្តដើម្បីចងនៅសម្ព័ន្ធមេត្រីភាពជាមួយនឹងអមនុស្សហើយទី6ចូលទៅដល់ខន្ធបរិទ្ធឬហៅថាវិរុបខេហ្នឹងអញ្ចឹងខន្ធបរិទ្ធហ្នឹងគឺគោរពរាប់អានបូជាទៅដល់ស្ដេចពោះស្ដេចអាសេរពឹសទាំងឡាយដែលជាសត្វសាហាវហ្នឹងកុំឲ្យមកបៀតបៀនមិនថាសត្វហ្នឹងសត្វជើង2ជើង4សត្វលូនដោយពោះក៏ដោយជើងច្រើនក៏ដោយ
សូមក៏មានការបៀតបៀនអញ្ចឹងនៅពេលណាដែលយើងរាប់អានស្ដាច់គេស្ដាច់ហ្នឹងក៏គេប្រាប់ទៅដល់កូនចៅទាំងឡាយថានេះម្នាក់នេះរាប់អានជាមួយព្រះអង្គគេណាអញ្ចឹងសូមកុំបៀតបៀនសូមកុំប៉ះពាល់ហ្នឹងគឺខន្ធៈប្រិតទី7មរៈប្រិតមរៈប្រិតគឺជាការពោលអំពីអនុភាពនៅក្នុងការគោរពនមស្ការចំពោះព្រះអាទិត្យនិងគោរពនមស្ការគោរពចំពោះព្រះពុទ្ធព្រះបច្ចេកពុទ្ធនិយាយទៅគឺព្រាហ្មណ៍ទាំងឡាយអ្នកដែលមានវេទព្រាហ្មណ៍ទាំងឡាយណាដែលមានវេទហ្នឹងសូមទទួលការគោរពសូមទទួលការគោរពហើយសូមឲ្យជួយឃុំគ្រងផងសូមឲ្យជួយឃុំគ្រងការពារគ្រោះភ័យមហន្តរាយផ្សេងៗដែលកើតចេញអំពីបៀតបៀនដូចជាគ្រោះថ្នាក់កើតចេញអំពីគ្រោះថ្នាក់មិនថាគ្រោះថ្នាក់ហ្នឹងកើតអំពីមនុស្សក៏ដោយអមនុស្សក៏ដោយអំពើអំពន់ធ្មប់ក្តីគឺរារាំងការពារកុំឲ្យរបស់ទាំងអស់ហ្នឹងមកចូលក្បែរបានគឺជាបរិទ្ធមួយដែលព្រះពោធិសត្វដែលកើតនៅជាកងោពលហើយព្រាមព្រៀនបាទព្រៀនប្រៃណាបានដាក់អន្ទាក់ហ្នឹងគឺដាក់មិនជាប់ណាហើយទី8នោះគឺវត្តកបរិទ្ធវត្តកបរិទ្ធគឺជាបរិទ្ធមួយការពារនៅអាកិភ័យរាប់ទុកថាជាការពារគ្រោះភ័យគ្រោះធម្មជាតិកើតចេញអំពីអាកិភ័យក្តីកើតចេញអំពីរឿងភ្លើងឆេះអីចឹងណាអញ្ចឹងតាមធម្មតារឿងអាកិភ័យរឿងភ្លើងឆេះរឿងអីហ្នឹងមិនមែនតែមនុស្សខ្លាចនោះទេសូម្បីតែទេវតាក៏ខ្លាចដែរបើសិនជាព្រៃនឹងត្រូវបានភ្លើងឆេះទេវតារុក្ខទេវតាអត់មានកន្លែងនៅឯងអញ្ចឹងទេវតាក៏ខ្លាចដែរគេអត់ចង់ឲ្យភ្លើងឆេះនោះទេដូច្នេះបរិទ្ធមួយហ្នឹងគឺជាការពោលដើម្បីការពារនៅគ្រោះធម្មជាតិការពារទាំងមនុស្សផងការពារទាំងអមនុស្សផងដើម្បីកុំឲ្យប្រភេទគ្រឿងអគិភ័យឬក៏ឆេះផ្ទះជាអីហ្នឹងនិយាយទៅកើតចេញអំពីគ្រោះធម្មជាតិមិនថាភ្លើងមិនថាខ្យល់មិនថាទឹកអីផ្សេងៗដែលកើតចេញអំពីការបៀតបៀនឃើញទេយើងចាប់បានដឹងការបៀតបៀនមិនមែនការបៀតបៀនត្រឹមតែរឿងអមនុស្សទេណាសូម្បីតែធម្មជាតិក៏មានការបៀតបៀនដែរហើយទី9គឺធច្ចកសោតធច្ចកសោតឬក៏ធច្ចកបរិទ្ធគឺជាការពោលអំពីការដាស់នៅធម្មពលកម្លាំងចិត្តវាប្រៀបដូចជាការជំរុញទឹកចិត្តណាដើម្បីឲ្យមានកម្លាំងនៅក្នុងការទប់ទល់ជាមួយនឹងសត្រូវទប់ទល់ជាមួយនឹងឧបសគ្គផ្សេងៗប្រៀបដូចជាការដែលគេជំរុញកងទ័ពកម្លាំងកងទ័ពដើម្បីដឹកនាំកងទ័ពនឹងឲ្យមានកម្លាំងធម្មពលណាតាមធម្មតារឿងការខ្លាចមនុស្សក៏ខ្លាចទេវតាក៏ខ្លាចអញ្ចឹងនៅពេលណាដែលយើងពោលអំពីប្រសូតឬបរិទ្ធនឹងហើយធ្វើឲ្យទេវតាមានកម្លាំងមានធម្មពលប្រៀបដូចជាអ្នកដែលឡើងសេវានហើយចង់បដាលបានន័យថាមានកម្លាំងជឿជាក់នៅក្នុងការយកជ័យជំនះតោះនេះបាទអញ្ចឹងនឹងគឺជាបរិទ្ធមួយដែលធ្វើឲ្យអ្នកដែលបានស្ដាប់ទៅមានកម្លាំងមានកម្លាំងចិត្តទី10ពោចង្កៈបរិទ្ធគឺជាបរិទ្ធពោលអំពីរបួសផ្លូវចិត្តតាមធម្មតាអ្នកដែលមានបញ្ហាផ្លូវចិត្តអញ្ចឹងឧទាហរណ៍មានអាបញ្ហាផ្លូវចិត្តខ្លះនៅពេលដែលចិត្តនឹងវាឈឺអារាងកាយខាងក្រៅវាឈឺដែរពេលខ្លះទៅចិត្តនឹងជារាងកាយខាងក្រៅក៏ជាធ្លាប់ឃើញមានអ្នកខ្លះវិបត្តិផ្លូវចិត្តទៅជាស្គមស្គាំងរីងរៃស្លេកស្លាំងបាក់សម្រស់ដល់ពេលសុបាយចិត្តទៅអូស្រស់ថ្លាដូច្នេះហើយពេលខ្លះទៅវិបត្តិជំងឺមួយចំនួនកើតចេញអំពីផ្លូវចិត្តក៏មានអញ្ចឹងយ៉ាងណាមនុស្សមានបញ្ហាផ្លូវចិត្តទេវតាក៏មានបញ្ហាផ្លូវចិត្តដូចគ្នានៅពេលណាដែលយើងពោលអំពីបរិទ្ធនឹងហើយធ្វើឲ្យទេវតាអមនុស្សមួយចំនួនដែលបានស្ដាប់ទៅណាមានកម្លាំងចិត្តមានដែលជួបបញ្ហាផ្លូវចិត្តហ្នឹងជាពីបញ្ហាជំងឺផ្លូវចិត្តហ្នឹងទៅព្រោះជាទូទៅអមនុស្សទេវតាផ្សេងៗហ្នឹងគឺគាត់អត់មានបញ្ហារឿងរោគកើតចេញអំពីរាងកាយទេតែមានតែបញ្ហាផ្លូវចិត្តអញ្ចឹងអាព្យាបាលថ្នាំផ្លូវចិត្តហ្នឹងគឺសំខាន់បាទគំថាឡើយទេវតាសូម្បីតែមនុស្សយើងបើសិនជាអ្នកណាមានបញ្ហាវិបត្តិផ្លូវចិត្តណាពេលខ្លះទៅអាចនឹងទៅសម្លាប់ខ្លួនដោយសារតែបញ្ហាផ្លូវចិត្តនឹងបាន
ហើយទី11អានេះគឺសំខាន់មែនតើគឺអាដានាដយៈបរិទ្ធគឺជាបរិទ្ធពលអំពីឈ្មោះទ្វាសម្ងាត់របស់ឋានទេវតានៅចាតុមហារាជកាអញ្ចឹងអ្នកណាដែលស្គាល់អំពីឈ្មោះសម្ងាត់របស់ឋានទេវតាហ្នឹងសូមឲ្យទេវតាទាំងឡាយសាក់តូចសាក់ធំជួយឃុំក្រងថែរក្សាការពារទេវតាអមនុស្សទាំងឡាយណាដែលបានលឺនៅមនុស្សដែលស្គាល់អំពីទ្វាសម្ងាត់របស់ទេវតាហ្នឹងហើយសូមកុំធ្វើបាបសូមកុំបៀតបៀនសូមឲ្យទេវតាទាំងឡាយនោះមានការថែរក្សាការពារជួយឃុំក្រងអញ្ចឹងនៅពេលដែលយើងបានពោលអំពីបរិទ្ធអាដានាដយៈបរិទ្ធនឹងហើយធ្វើឲ្យទេវតាទាំងឡាយសាក់ធំធំទាំងឡាយហ្នឹងគេមានច្បាប់របស់គេថាបើសិនជាមានទេវតាអមនុស្សណាមកបៀតបៀនបុគ្គលហ្នឹងទេវតាសាក់ធំគេនឹងដាក់ទោសឬក៏គេគំរាមមិនឲ្យចូលសមាគមឬក៏ត្រូវបែកក្បាលជា7ភាគបើហ៊ានតែប៉ះពាល់បុគ្គលហ្នឹងអញ្ចឹងគឺបរិទ្ធហ្នឹងគឺស័ក្តិសិទ្ធិនៅក្នុងការប្រកាសទៅដល់ទេវតាទាំងឡាយបើសិនជាយើងបានគោរពគេបលីកម្មគេបានន័យថាយើងកុំល្មើសដែរណាតែបើសិនយើងស្គាល់ឈ្មោះទ្វាសម្ងាត់តែយើងល្មើសអាហ្នឹងក៏វាអត់កើតដែរតែយើងគ្រាន់តែគោរពគេទូទៅធម្មតាអញ្ចឹងបើយើងគោរពគេដោយចិត្តស្មោះគេក៏ការពារយើងដោយចិត្តស្មោះដូចគ្នាគេអត់ហ៊ានធ្វើបាបយើងនោះទេបើសិនជាមានអ្នកណាហ៊ានជំទាស់ធ្វើបាបយើងនឹងធ្វើឲ្យទេវតាសាក់ធំធំនឹងដាក់ទោសត្រូវគេបណ្ដេញចេញត្រូវគេចង់និយាយថាបំបែកក្បាលជា7ភាគនិយាយស្រួលស្ដាប់ទៅវាប្រៀបដូចជាដាវអញ្ញាសឹកមួយការពារអមនុស្សយើងប្រហែលជាធ្លាប់ឮណោះនៅក្នុងរឿងចិនគេមានអីគេបាទគេមានផ្លាកបញ្ជាដូច្នេះអាដានាដយៈបរិទ្ធនឹងវាប្រៀបដូចជាយើងនឹងមានផ្លាកបញ្ជារបស់ទេវតានៅពេលណាដែលយើងចេះពោលអំពីបរិទ្ធនឹងហើយធ្វើឲ្យទេវតាគេគោរពពួកគេដឹងថាយើងមានផ្លាកបញ្ជាប៉ុន្តែយើងពោលយើងចេះមែនក៏មើងងាយគេណាដូចខ្ញុំនិយាយចឹងណាបើសិនជាយើងពោលទៅមើងងាយគេហើយយើងទៅធ្វើបាបគេពេលខ្លះទៅអ្នកហ្នឹងអាចនឹងមិនសង្កេតថាសុខចិត្តស្លាប់ខ្លួនណាសុខចិត្តល្មើសផ្លាកបញ្ជាណាធ្លាប់ឃើញហ៎មានតែថាគឺល្មើសផ្លាកបញ្ជាក៏ប៉ុន្តែបើសិនយើងគោរពយ៉ាងត្រឹមត្រូវយើងគោរពយើងឲ្យតម្លៃគេយើងពោលនៅបរិទ្ធឲ្យបានត្រឹមត្រូវរមែងមានអ្នកដែលគោរពកោតក្រែងច្រើនវាពិតប្រាកដវាតែងតែមានអ្នកខ្លះហ្នឹងគឺអត់គោរពទេបើសិនជាគេខឹងយើងខ្លាំងគេអត់គោរពទេតែបើសិនយើងខឹងល្មមដល់ពេលដែលយើងមានផ្លាកបញ្ជាមិនដែរគេក៏អត់ហ៊ានព្រោះបើសិនជាហ៊ានកម្រើកទេវតាផ្សេងផ្សេងទៀតគេដាក់ទោសអញ្ចឹងគឺអត់ហ៊ាននោះទេអញ្ចឹងអ្នកណាដែលមានផ្លាកបញ្ជាគឺមានសិទ្ធិនៅក្នុងការបញ្ជាឲ្យគេគោរពមែនទេហើយបញ្ជាឲ្យគេចាត់ចែងធ្វើអ្វីបានដូច្នេះសរុប11បរិទ្ធដែលសំខាន់បំផុតនៅក្នុងការគ្រប់គ្រងការពារសឹងឲ្យគ្រប់វងចរឯងក៏ប៉ុន្តែមានបរិទ្ធ3ទៀតយើងចង់បន្ថែមក៏បានប្រើក៏បានមិនប្រើក៏បានប៉ុន្តែវានៅក្នុងអត្តន័យតែមួយមានសច្ចៈបារមីនៅក្នុងហ្នឹងឯងទី1នោះគឺសច្ចៈបារមីរបស់ព្រះអង្គលីមៀលដែលជួយទៅលើស្ត្រីមានផ្ទៃពោះឲ្យសម្រាលកូនស្រួលណាហើយទី2នោះគឺប្រើអនុភាពពុទ្ធគុណធម្មគុណសង្ឃគុណរៀបរៀងគ្រោះភ័យកើតអំពីហេតុមិនល្អដូចជាសុបិនមិនល្អសំឡេងមិនល្អដែលហៅថាភយបរិទ្ធហើយយើងប្រហែលជាធ្លាប់ឮលោកសូត្រខ្លះដូចជាយ៉ាន់ទុននិមិត្តតាំងអាបមែងកលែងយយោណាអញ្ចឹងទៅផ្ទៀងមើលតាមហ្នឹងទៅអាហ្នឹងគឺជាការប្រាអនុភាពរបស់ពុទ្ធគុណហើយទី3មួយទៀតបានថាបន្ថែមណាបន្ថែម3ពីលើហ្នឹងអា11ដំបូងយើងត្រូវធ្វើឯងប៉ុន្តែ3ក្រោយនេះចង់ថែមក៏បានមិនថែមក៏បានដែរទី1បរិទ្ធសច្ចៈបារមីរបស់ព្រះអង្គលីមៀលទី2អនុភាពពុទ្ធគុណធម្មគុណសង្ឃគុណដែលការពៀសំឡេងអបមង្គលទាំងឡាយហើយទី3នោះគឺចយៈបរិទ្ធគឺបរិទ្ធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានឈ្នះមារផ្ចាញ់មារអញ្ចឹងផ្ចាញ់ទាំងអស់ដែលហៅថាចយមង្គលណាអញ្ចឹងព្រះសម្មាសម្ពុទ្ធមិនថាផ្ចាញ់នៅមារាធិរាជដំរីណាឡាគិរីអលវកយៈបកាព្រំនាងចាញ់ចានន្ទោបណ្ណនិគរាជដូច្នេះហើយយើងក៏អាចពោលនៅចយមង្គលហ្នឹងហ
ហើយអធិដ្ឋានចិត្តសូមឲ្យយើងនឹងមានជ័យជំនះដោយដែលព្រះអង្គបានឈ្នះនៅមារឈ្នះនៅអលបកយៈអីយ៉ាងទៅតោះនេះបាទដូច្នេះសរុបមកវិញថាបរិទ្ធទាំងអស់ហ្នឹងបើសិនជាយើងធ្វើជាប្រចាំសូត្រជាប្រចាំហើយអធិដ្ឋានចិត្តជាប្រចាំណានឹងធ្វើឲ្យឧបសគ្គផ្សេងផ្សេងដែលកើតចេញអំពីការបៀតបៀនផ្សេងផ្សេងនឹងវិនិច្ឆ័យខ្ចាត់ខ្ចាយគ្មានសល់វិបត្តិផ្សេងផ្សេងគ្រោះផ្សេងផ្សេងដែលកើតមកនៅក្នុងជីវិតរបស់យើងកើតចេញអំពីការចងពៀរការរារាំងការបៀតបៀននោះនឹងវិនិច្ឆ័យខ្ចាត់ខ្ចាយទៅដូច្នេះសរុបមកវិញថាបើសិនជាយើងសូត្រនៅបរិទ្ធទាំងអស់ហ្នឹងប្រហែលជា14ប្រសូតហ្នឹង14បរិទ្ធហ្នឹងបើប្រើពេលវេលាប្រហែលជា5ទៅ6ម៉ោងឬក៏លើសនឹងទៀតទៅតាមអ្នកខ្លះសូត្រលឿនឬយឺតណា